េតកណ្ដាលគឺតាក់ទងទៅនឹងយុវជនឈីមរាវម្នាក់វាយឪពុកបែកមុខខឹងរឿងមិនអោយបេះផ្លែស្វាយហូបយុវជនម្នាក់ត្រូវបានសមត្ថកិច្ចស្រុកខ្សាច់កណ្ដាលឃាត់ខ្លួនភ្លាមៗក្រោយពីធ្វើសកម្មភាពយកកាងម៉ូតូវាយចំមុខឪពុករបស់ខ្លួនបែកហូរឈាមព្រោះតែខឹងរឿងហាមខ្លួនមិនអោយបេះផ្លែស្វាយហូបករណីនេះគឺបានកើតឡើងកាលពីវេលារសៀលថ្ងៃទី30ខែកញ្ញាម្សិលមិញនៅចំណុចភូមិព្រែកតាប៉ែនឃុំព្រែកប្រសពស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលលោកម៉ែនសុខឿនអធិការស្រុកខ្សាច់កណ្ដាលបានបញ្ជាក់ថាជនរងគ្រោះដែលជាឪពុកគឺមានឈ្មោះគ្រីវុធីភេទប្រុសអាយុ52ឆ្នាំចំណែកជនសង្ស័យជាកូនសំណប់មានឈ្មោះថាធូវីរ៉ាភេទប្រុសអាយុ24ឆ្នាំបើតាមសម្ដីបរិសុទ្ធជាឪពុកបានរៀបរាប់ថានៅថ្ងៃកាត់ហេតុកូនរបស់គាត់បានឡើងបេះស្វាយហូបពេលនោះគាត់ក៏បានហាមកុំឲ្យបេះព្រោះស្វាយវានៅតូចៗណាស់គ្រាន់តែនិយាយតែប៉ុណ្្នឹងសោះស្រាប់តែឲ្យកូនរបស់គាត់ស្ទុះចុះទៅទាញកាមម៉ូតូមកវាយគាត់ចំមកក្រោមភ្នែកខាងស្ដាំបែកហូរឈាមអ្នកក៏បានអ្នកភូមិជួយគាត់នឹងដឹកទៅសង្គ្រោះទាន់ក្រោយកាត់ហេតុភ្លាមៗសមត្ថកិច្ចមូលដ្ឋានក៏បានចុះទៅដល់ទីតាំងកាត់ហេតុចាប់ខ្លួនជនសង្ស័យរូបនោះនិងវត្ថុតាងនាំមកអធិការដ្ឋានស្រុកដើម្បីចាត់ការបន្តទៅតាមផ្លូវច្បាប់